សូមជម្រាបសួរលោកអ្នកនាងដែលកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុ VOFM 105.5 ដែលផ្សាយចេញពីរាជធានីភ្នំពេញវិទ្យុផ្សាយបន្ត 102.5 FM ខេត្តព្រះសីហនុ 88 FM ខេត្តបាត់ដំបងនិងខេត្តសៀមរាបជាទីគោរពក្រៅពីនេះក៏សូមជម្រាបសួរលោកអ្នកនាងដែលកំពុងតែស្ដាប់តាមរយៈគេហទំព័រនិងតាមរយៈ Facebook Page VOFM ផងដែរជប់គ្នាជាថ្មីជាមួយនឹងខ្ញុំប៉ាសុខេងនិងសហការីនៅក្នុងកម្មវិធីព័ត៌មានសម្រាប់ថ្ងៃអាទិត្យទី24ខែកញ្ញាឆ្នាំ2017ប៉ុន្តែមុននឹងយើងខ្ញុំផ្ដល់ជូនព័ត៌មានពិស្ដាជាបឋមសូមជូនមេតិការព័ត៌មានសំខាន់ជាមុនសិនលោកហ៊ុនសែនថារាជរដ្ឋាភិបាលមិនបានដឹងពីការដូរឈ្មោះរមណីយដ្ឋានភ្នំបូកគោទេប្រធានមន្ទីរព័ត៌មានស្នើលោកខៀវកញ្ញរិទ្ធដកតំណែងអនុប្រធានក្រោយរិះគន់រឿងភ្លៀងលិចភ្លើងគណៈបកហ៊ុនសំពេចសម្រាប់ផ្លាស់ប្តូររូបសញ្ញាថ្មីអ៊ីរ៉ង់ប្រកាសពីជោគជ័យដ៏ធំធេងលើការបាញ់មីស៊ីលបំពាក់ក្បាលនុយក្លេអ៊ែរចិនសម្រាប់ដាក់ទណ្ឌកម្មលើកូរ៉េខាងជើងឈប់នាំចិញ្ចូលប្រេងនិងវាយនភ័ណ្ឌព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM ព័ត៌មានជាតិបកហ៊ុនសិនពេជ្របានសម្រេចផ្លាស់ប្តូររូបសញ្ញាថ្មីរបស់បកដោយដករូបសម្ដេចក្រមព្រះនរោត្តមរណរដ្ឋចេញនិងកែប្រែលក្ខន្តិកៈមួយចំនួនផងដែរការសម្រេចនេះធ្វើឡើងក្នុងសមាជវិសាមញ្ញមួយនាព្រឹកថ្ងៃទី23ខែកញ្ញានេះអឿនភេរារាយការណ៍លម្អិតជូនព័ត៌មាននេះសមាជវិសាមញ្ញរបស់គណៈបកហ៊ុនសិនពេជ្រដែលរៀបចំធ្វើនៅមជ្ឈមណ្ឌលនឹងសន្និបាតកោះពេជ្រនាព្រឹកថ្ងៃទី23ខែកញ្ញានេះប្រព្រឹត្តទៅក្រោមវត្តមានសម្ដេចក្រមព្រះនរោត្តមរណរដ្ឋប្រធានគណៈបកហ៊ុនសិនពេជ្រនឹងមានការចូលរួមពីសមាជិកសមាជិកាមកពីបណ្ដារាជធានីខេត្តទូទាំងប្រទេសសម្ដេចក្រមព្រះនរោត្តមរណរដ្ឋលើកឡើងថាគណៈបកបានសម្ដេចផ្លាស់ប្ដូររូបសញ្ញាគណៈបកចាស់ចេញគឺដើម្បីឲ្យសមស្របទៅតាមច្បាប់ស្ដីពីគណៈបកនយោបាយដែលរដ្ឋាភិបាលទើបតែធ្វើវិសោធនកម្មកាលពីចុងខែកក្កដាកន្លងទៅនិងស្របតាមលក្ខន្តិកៈរបស់គណៈបកអង្គសមាជបានសម្ដេចដករូបសម្ដេចក្រមព្រះចេញដែលដាក់ចំនួនអសរបាលីក្នុងន័យជាប្រភពនៃអំណាចនិងកម្មរស្មីទាំង25តំណាងឲ្យរាជធានីខេត្តទាំង25គូបញ្ជាថាកាលពីចុងខែសីហាឆ្នាំ2017ក្រសួងមហាផ្ទៃបានជូនដំណឹងទៅគណៈបកហ៊ុនស៊ិនពេជ្រឲ្យផ្លាស់ប្ដូររូបសញ្ញាសម្គាល់គណៈបកនេះចេញក្រសួងមហាផ្ទៃបញ្ជាថាស្លាកសញ្ញារបស់គណៈបកហ៊ុនស៊ិនពេជ្រនាពេលបច្ចុប្បន្នដែលមានរូបព្រះភ័ក្ត្រសម្ដេចក្រមព្រះនរោត្តមរណរដ្ឋគឺផ្ទុយនឹងច្បាប់ស្ដីពីគណៈបកនយោបាយវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយថ្មីមិនអនុញ្ញាតឲ្យគណៈបកនយោបាយណាមួយនៅក្នុងប្រទេសកម្ពុជាប្រើប្រាស់ឈ្មោះឬរូបរបស់រូបវ័ន្តបុគ្គលនៅក្នុងឈ្មោះឬរូបសញ្ញាគណៈបកឡើយនៅព្រឹកថ្ងៃទី23កញ្ញាក្រោយមានប្រតិកម្មអំពីការបដូរឈ្មោះរមណីយដ្ឋានប្រវត្តិសាស្ត្រភ្នំបូកគោពីសំណាក់ពលរដ្ឋលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសអះអាងថារដ្ឋាភិបាលពិតជាមិនបានដឹងអំពីការបដូរឈ្មោះនោះទេលោកហ៊ុនសែនថាតំបន់ប្រវត្តិសាស្ត្រត្រូវតែរក្សាឈ្មោះដើមជាដាច់ខាតនាពេលបន្តិចទៀតនេះលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍លម្អិតជូនដោយគង់ឧត្តមនៅក្នុងនីតិហេតុការណ៍សំខាន់ព្រៃមនអ្នកស្ដាប់ព័ត៌មានជាបន្តនេះអនុប្រធានមន្ទីរព័ត៌មានរាជធានីភ្នំពេញអ្នកស្រីខុតសុភាពត្រូវបានប្រធានមន្ទីរព័ត៌មានរាជធានីភ្នំពេញលោកខុតសំខាន់ស្នើលោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានដកតំណែងតាមរយៈលិខិតបែកធ្លាយមួយច្បាប់ដែលពុំទាន់បានចុះកាលបរិច្ឆេទនៅឡើយក្នុងលិខិតស្នើដកតំណែងដដែលបញ្ជាក់ថាអ្នកស្រីខុតសុភាពបានប្រព្រឹត្តកំហុសឆ្គងដោយចេតនានិងមិនបានកែប្រែបើទោះបីជាមានការអញ្ជើញមកប្រជុំណែនាំហើយក៏ដោយសូមបញ្ជាក់ថាអ្នកស្រីខុតសុភាពអនុប្រធានមន្ទីរព័ត៌មានរាជធានីភ្នំពេញបានរិះគន់នៅលើទំព័រ Facebook ផ្ទាល់ខ្លួនអំពីចំនួនទឹកភ្លៀងលិចផ្លូវក្នុងទីក្រុងភ្នំពេញកាលពីល្ងាចថ្ងៃទី20ខែកញ្ញាឆ្នាំ2017អ្នកស្រីខុតសុភាពបានសរសេរនៅលើ Facebook អមជាមួយនឹងរូបភាពទឹកភ្លៀងលិចផ្លូវក្នុងអត្ថន័យដើមថាប៉ាត់ជាមានមោទនភាពណាស់ដែលកើតជាខ្មែរទៅក្រៅប្រទេសម្ដងស្ទើរតែមិនហ៊ានថាមកពីណាហើយជនជាតិអីនេះគ្រាន់តែភ្លៀងត្រឹមតែ2ម៉ោងទេសូមជាតិណាណាកុំឲ្យកើតជាខ្មែរព្រោះមិនចង់មានមោទនភាពទេសកម្មភាពរិះគន់ភ្លៀងលិចផ្លូវនេះត្រូវបានប្រធានមន្ទីរព័ត៌មានចាត់ទុកថាជាការប្រមាថមាក់ងាយពុជសាសន៍ខ្មែរ
ដោយឡែកក្រោយពីទទួលបានពានរង្វាន់សិល្បៈនិងវប្បធម៌ហ្វុកុអូកាឆ្នាំ2017របស់ប្រទេសជប៉ុនលោកព្រឹទ្ធាចារ្យចប៉ៃដងវែងគុងណៃនឹងអញ្ជើញត្រឡប់មកដល់កម្ពុជាវិញនៅថ្ងៃទី24ខែកញ្ញានេះការអញ្ជើញដល់របស់លោកព្រឹទ្ធាចារ្យគុងណៃនៅព្រលានយន្តហោះអន្តរជាតិភ្នំពេញនឹងមានការរៀបចំពិធីទទួលស្វាគមន៍និងអបអរសាទរដោយក្រសួងវប្បធម៌និងវិចិត្រសិល្បៈរួមទាំងសិល្បករជាច្រើនទៀតគួរបញ្ជាក់ថាលោកព្រឹទ្ធាចារ្យគុងណៃបានអញ្ជើញទៅទទួលពានរង្វាន់ដោយផ្ទាល់នៅទីក្រុងហ្វុកុអូកាប្រទេសជប៉ុនកាលពីថ្ងៃទី21ខែកញ្ញាហើយលោកក៏បានសម្ដែងចាប៉ីដងវែងជូនប្រជាជននិងសិស្សានុសិស្សជប៉ុនឲ្យបានស្គាល់ផងដែរលោកអ្នកស្ដាប់ផ្សារភ្ជាប់នឹងព័ត៌មាននេះយើងងាកមកចាប់អារម្មណ៍ពីប្រវត្តិលោកព្រឹទ្ធាចារ្យចាប៉ីដងវែងគង់ណៃវិញម្ដងសិល្បករចាប៉ីដងវែងដ៏ល្បីល្បាញមួយរូបរបស់កម្ពុជាដែលមានគោរមងារថាលោកព្រឹទ្ធាចារ្យកសលវោហាគង់ណៃត្រូវបានគណៈកម្មាធិការពានរង្វាន់ក្រុងហ្វុកុអូកាប្រទេសជប៉ុនសម្រាប់ជ្រើសរើសជាជ័យលាភីនៃពានរង្វាន់សិល្បៈវប្បធម៌ហ្វុកុអូកាឆ្នាំ2017ដើម្បីអបអរសាទរនៃការទទួលបានពានរង្វាន់សិល្បៈវប្បធម៌ជាន់ខ្ពស់នេះវត្តុវិយោសូមរំលឹកប្រវត្តិសង្ខេបលោកព្រឹទ្ធាចារ្យគង់ណៃដែលរៀបចំជូនដោយអឿនភេរាដូចតទៅគង់ណៃខ្ញុំលើកហាត់ប្រណមអូនសេរីសាលោកព្រឹទ្ធាចារ្យគង់ណៃកើតថ្ងៃទី15ខែមីនាឆ្នាំ1944នៅក្នុងភូមិដូងឃុំស្វាយតងខាងជើងស្រុកកំពង់ត្រាចខេត្តកំពតលោកចម្រើនវ័យបាន4ឆ្នាំកុមារគង់ណៃត្រូវបានពិការភ្នែកមើលឃើញដោយសារតែជំងឺអុតធំក្នុងវ័យ13ឆ្នាំលោកចាប់ផ្ដើមរៀនវិជ្ជាចាប៉ីដងវែងពីឪពុកមីនាមគង់ទិតពីឆ្នាំក្រោយមកនេះឆ្នាំ1959កុមារគង់ណៃបានចេញសម្ដែងជាលើកដំបូងនៅក្នុងកម្មវិធីបន់ភូមិប្រចាំឆ្នាំហើយចាប់តាំងពីពេលនោះមកលោកក៏ក្លាយជាអ្នកចម្រៀងចាប៉ីប្រចាំភូមិពីការលំបាករបស់គង់ណៃលំបាកយ៉ាងម៉េចនៅក្នុងវ័យ18ឆ្នាំលោកគង់ណៃបានរៀបអាពាហ៍ពិពាហ៍ជាមួយអ្នកស្រីតាតឈិនដែលកាលនោះមានអាយុ20ឆ្នាំជាអ្នកស្រុកជាមួយគ្នាប៉ុន្តែខុសត្រង់ភរិយារបស់គាត់រស់នៅក្នុងភូមិស្វាយតងឃុំស្វាយតងខណ្ឌត្បូងស្រុកកំពង់ត្រាចខេត្តកំពតនៅអំឡុងឆ្នាំ1975លោកត្រូវអង្គការខ្មែរក្រហមចាត់តាំងឲ្យច្រៀងឃោសនាពីរបបកម្ពុជាប្រជាធិបតេយ្យរហូតដល់ឆ្នាំ1977លោកត្រូវបានផ្លាស់ប្ដូរឲ្យទៅវាជក់ថ្នោតនៅក្នុងភូមិវិញលោកបានរួចរស់ជីវិតដោយប្រផុតប្រផាយពីរបបវាលពិឃាតខ្មែរក្រហមនៅឆ្នាំ1979លោកបានទៅរស់នៅស្រុកកំណើតធ្វើស្រែចម្ការនិងចាប់អាជីពជាសិល្បករចាប៉ីឡើងវិញនៅឆ្នាំ1991លោកបានប្រឡងជាប់ជ័យលាភីលេខ1ផ្នែកចម្រៀងចាប៉ីដងវែងនៅទូទាំងប្រទេសហើយក្លាយជាសិល្បករចាប៉ីដងវែងនៅនាយកដ្ឋានសិល្បៈទស្សនីយភាពនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈរហូតដល់ចូលនិវត្តន៍នាឆ្នាំ2007ហើយនៅឆ្នាំ2003លោកជាព្រឹទ្ធាចារ្យសិល្បៈនៃអង្គការខ្មែរអមតៈបានបង្ហាត់បង្រៀនសិស្សបន្តជាច្រើនចំនួនរហូតដល់ចូលរៀនខ្លាំងនិងចូលនិវត្តន៍ម្ដងទៀតនាឆ្នាំ2007អាយុ7ឆ្នាំខ្ញុំបានទៅស្ដាប់គេច្រៀងចាប៉ីដើម្បីនៅចុងភូមិដូងខ្ញុំក្នុងអាជីពជាអ្នកសិល្បៈផ្នែកចាប៉ីដងវែងលោកព្រឹទ្ធាចារ្យគង់ណៃបានទទួលជ័យលាភីនិងគ្រឿងអសរយុទ្ធជាច្រើនរួមមាននៅឆ្នាំ1982ទទួលបានជ័យលាភីលេខ1ផ្នែកចម្រៀងចាប៉ីប្រចាំខេត្តឆ្នាំ1991ជ័យលាភីលេខ1ផ្នែកចម្រៀងចាប៉ីដងវែងទូទាំងប្រទេស
ឆ្នាំ2001វិញ្ញាបនបត្រព្រឹទ្ធាចារ្យបព្វធរសិល្បៈខ្មែរដោយរាជបណ្ឌិតសភាកម្ពុជានិងគ្រឿងអសរយុទ្ធនមុនីសារភ័ណ្ឌពីរដ្ឋាភិបាលនៅឆ្នាំ2002ទទួលវិញ្ញាបនបត្រកិត្តិយសវីរៈសិល្បករពីក្រសួងបព្វធរនិងវិចិត្រសិល្បៈនៅឆ្នាំ2007ទទួលគ្រឿងអសរយុទ្ធពីរដ្ឋាភិបាលនិងនៅឆ្នាំ2012ត្រូវបានព្រះមហាក្សត្រចេញព្រះរាជក្រឹត្យផ្ដល់គោរមងារឋានៈជាតិជាមរតកមនុស្សរស់ដែលមាននាមថាកោសលវហាគង្គណៃហើយនៅឆ្នាំ2017នេះលោកទទួលបានពានរង្វាន់សិល្បៈវប្បធម៌ហ្វុកុអូកាពីប្រទេសជប៉ុនក្រៅពីនេះលោកព្រឹទ្ធាចារ្យគង្គណៃបានអញ្ជើញទៅសម្ដែងនៅក្រៅប្រទេសជាច្រើននិងមានស្នាដៃផលិតកម្មជាច្រើនទៀតដែលផលិតជា CD ដោយអង្គការខ្មែរអមតៈជាមួយផលិតករជាតិនិងអន្តរជាតិគាត់ឈឺសំបុនទៅក្រៃកូនអើយកូនម៉ែត្បិតថាតបថ្ងៃនេះលោកព្រឹទ្ធាចារ្យចូលវ័យចូលរាក្តីក៏ប៉ុន្តែលោកនៅមានកម្លាំងមាំមួននិងអាចច្រៀងបានជាធម្មតាហើយនៅតែសកម្មក្នុងការចូលរួមកម្មវិធីសិល្បៈនិងមហោស្រពផ្សេងៗទូទាំងប្រទេសនិងនៅលើឆាកអន្តរជាតិដើម្បីលើកស្ទួយសិល្បៈវប្បធម៌ជាពិសេសផ្នែកសិល្បៈចាប៉ីដងវែងលោកព្រឹទ្ធាចារ្យគង់ណៃតែងតែប្រគំតន្ត្រីចាប៉ីដងវែងអមដោយការច្រៀងរៀបរាប់តាំងពីការអប់រំបញ្ហាសង្គមកំណាបកាប់ឃ្លោងរឿងព្រេងរឿងនិទាននិងជាតកផ្សេងៗពេលគាត់ស្លាប់ទៅมันយូរប្រហែលអីខ្ញុំអាយុ18បានជួបយាយស្រីរបស់ខ្ញុំគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកជបនិងរៀបចំកិច្ចប្រជុំផ្សព្វផ្សាយស្ដីពីការរៀបចំបោះឆ្នោតព្រឹទ្ធសភាឆ្នាំ2018និងការស្រង់ឈ្មោះអ្នកបោះឆ្នោតនៅថ្ងៃទី29ខែកញ្ញាខាងមុខនាទីស្នាក់ការកជបក្រោមវត្តមានលោកសិចប៊ុនហុកប្រធានកជបនេះបើតាមសេចក្តីជូនដំណឹងរបស់កជបគូបញ្ជាក់ថាការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភានីតិកាលទី4ឆ្នាំ2018នឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី11ខែមករាឆ្នាំ2018ខាងមុខសម្ដេចក្រមព្រះនរោត្តមរណរដ្ឋបានថ្លែងគាំទ្រនៅចំណាត់ការរបស់រាជរដ្ឋាភិបាលចំពោះករណីចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិពីបទក្បត់ជាតិនិងខុបខិតជាមួយបរទេសនៅក្នុងសមាជវិសាមញ្ញរបស់គណៈបកហ៊ុនសំពេចដើម្បីផ្លាស់ប្តូរនិមិត្តសញ្ញាគណៈបកថ្មីនាព្រឹកថ្ងៃទី23ខែកញ្ញានេះព័ត៌មាននេះរាយការណ៍លម្អិតជូនដោយគង់ឧត្តមព្រះប្រធានគណៈបកហ៊ុនសំពេចសម្ដេចក្រមព្រះនរោត្តមរណរដ្ឋបានមានព្រះបន្ទូលក្នុងសមាជវិសាមញ្ញរបស់ខ្លួនថាព្រះអង្គបានសរសេរសម្បត្តិមួយច្បាប់ផ្ញើទៅលោកហ៊ុនសែនក្នុងនាមជាប្រធានគណៈបកហ៊ុនស៊ិនពេជ្រនិងគ្រប់គ្រងនៅរាល់អ្វីដែលលោកហ៊ុនសែនបានធ្វើចំពោះលោកកឹមសុខាទាំងអស់សម្ដេចក្រមព្រះមានព្រះបន្ទូលបន្តថាប្រសិនបើលោកកឹមសុខាពិតជាអ្នកស្នេហាជាតិពិតប្រាកដមែនមិនចាំបាច់ទៅពឹងពាក់បរទេសមកជួយគណៈបកខ្លួននិងក្រុមខ្លួននោះទេហេតុអ្វីមិនពឹងពាក់លើពលរដ្ឋខ្មែររបស់ខ្លួនទៅវិញបើខ្លួនជាអ្នកស្នេហាជាតិពិតនោះក្រៅពីថ្លែងគាំទ្រចំណាត់ការលើប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខារបស់រដ្ឋាភិបាលដែលដឹកនាំដោយលោកហ៊ុនសែនព្រះអង្គបានលើកជាឧទាហរណ៍នៅប្រទេសមួយចំនួនដែលកំពុងតែមានសង្គ្រាមស៊ីវិលនៅលើពិភពលោកដូចជាប្រទេសតុយណេស៊ីប្រទេសសេរីនិងប្រទេសអ៊ីរ៉ាក់ជាដើមដែលសុទ្ធតែមានការជ្រៀតជ្រែកផ្ទៃក្នុងពីបរទេសសូមរំលឹកជូនថាប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាត្រូវបានចៅក្រមស៊ើបសួរនៅសាលាដំបងរាជធានីភ្នំពេញសម្រាប់ឃុំខ្លួនដាក់ពន្ធនាគារជាបណ្ដោះអាសន្ននៅថ្ងៃទី6ខែកញ្ញាឆ្នាំ2017លោកកឹមសុខាត្រូវបានចោទពីបទល្មើសក្បត់ជាតិដែលអាចជាប់ពន្ធនាគារពី15ទៅ30ឆ្នាំព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញបានចេញដីកាកោះហៅព្រះដេចគុណបុត្របុនតេងលោកប៉ាងួនទៀងនិងលោកមឿនតូឡាពាក់ព័ន្ធបច្ច័យបុនសពលោកកែមលីនិងបាត់រំលោភលើទំនុកចិត្តតាមពាក្យបណ្ដឹងរបស់លោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាបើតាមដីកាកោះរបស់លោកគុតគីមឡុងព្រះរាជអាជ្ញារងសាលាដំបងភ្នំពេញចុះថ្ងៃទី22កញ្ញាបានឲ្យដឹងថាលោកប៉ាងួនទៀងនិងលោកមឿនតូឡាចូលបំភ្លឺនៅថ្ងៃទី9ខែតុលាគណៈព្រះដេចគុណបុត្របុនតេងនិមន្តចូលបំភ្លឺនៅថ្ងៃទី11ខែតុលាសូមបញ្ជាក់ថាកាលពីថ្ងៃទី8ខែកញ្ញាលោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាបានដាក់ពាក្យប្តឹងគណៈកម្មការរៀបចំបុណ្យសពលោកកែមលីទៅកាន់តុលាការសាលាដំបងរាជធានីភ្នំពេញដើម្បីឲ្យស៊ើបអង្កេតស្វែងរកការពិតចំពោះថវិកាដែលបងប្អូនប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសចូលបុណ្យសពលោកកែមលីព័ត៌មានជាតិជាបន្តនេះ
កិច្ចប្រឹងថ្ងៃទី21ខែកញ្ញានេះមានប្រជាពលរដ្ឋជាង15,000នាក់ហើយបានទៅចុះឈ្មោះបោះឆ្នោតនេះបើតាមសេចក្ដីជូនដំណឹងរបស់កចបសូមបញ្ជាក់ថាដំណើរការធ្វើបច្ចុប្បន្នភាពបញ្ជីបោះឆ្នោតនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2017មានរយៈពេល70ថ្ងៃចាប់ពីថ្ងៃទី1ខែកញ្ញាដល់ថ្ងៃទី9ខែវិច្ឆិកា កចបយដឹងថាប្រជាពលរដ្ឋដែលត្រូវមកចុះឈ្មោះបោះឆ្នោតថ្មីឆ្នាំ2017មានជាង1.6លានអ្នកខណៈអ្នកដែលមានអាយុ18ឆ្នាំឡើងទៅមានប្រមាណ9.8លានអ្នកព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VOFM ព័ត៌មានអន្តរជាតិ ព្រៃមនអ្នកស្ដាប់ព័ត៌មានអន្តរជាតិជាដំបងនេះទីបំផុតប្រទេសអ៊ីរ៉ង់បានសម្រេចជោគជ័យធំធេងនៃការធ្វើតេស្តមីស៊ីលដែលបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរជោគជ័យនេះកើតឡើងមួយថ្ងៃក្រោយពីការធ្វើព្យុហយាត្រាយោធាប្រចាំឆ្នាំរបស់ខ្លួននិងបន្តពីត្រូវបានមេដឹកនាំអាមេរិកលោកដូណាល់ត្រាំវាយប្រហារដោយសម្ដីធ្ងន់ធ្ងរថាអ៊ីរ៉ង់ជារដ្ឋទំនើងបាតផ្សារបន្តទៅទៀតនេះសូមលោកអ្នកនាងស្ដាប់
ីធ្ងន់ធ្ងរមកលើប្រទេសអ៊ីរ៉ង់នៅក្នុងមហាសន្និបាតអង្គការសហប្រជាជាតិរួចមកលោកហាសានរូហានីប្រធានាធិបតីអ៊ីរ៉ង់បានប្រកាសអំពីជោគជ័យដ៏ធំធេងរបស់ខ្លួននៅក្នុងការធ្វើតេស្តមីស៊ីលផ្លោងដែលអាចបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរនេះបើតាមការចុះផ្សាយរបស់សារព័ត៌មាន CNN នៅថ្ងៃទី23ខែកញ្ញានេះការទទួលជោគជ័យនេះគឺបានកើតឡើងបន្ទាប់ពីលោកហាសានរូហានីបានបដិញ្ញាថាប្រទេសអ៊ីរ៉ង់នឹងបង្កើនសមត្ថភាពមីស៊ីលនិងយោធារបស់ខ្លួនឲ្យកាន់តែខ្លាំងបន្ទាប់ពីទទួលការមាក់ងាយពីប្រធានាធិបតីអាមេរិកនៅក្នុងវេទិកាមហាសន្និបាតនៃអង្គការសហប្រជាជាតិថាអ៊ីរ៉ង់ជារដ្ឋទំនើបបាត់ផ្សានិងផ្ដាច់ការពុករលួយមិនតែប៉ុណ្ណោះលោកដូណាល់ត្រាំក៏បានចាត់ទុកផងដែរថាកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់កាលពីឆ្នាំ2015គឺជាកិច្ចព្រមព្រៀងដ៏អាក្រក់បំផុតសម្រាប់ប្រទេសអាមេរិកចំណែកក៏ដោយលោកហាសានរូហានីប្រធានាធិបតីនៃប្រទេសអ៊ីរ៉ង់បានព្រមានថាទីក្រុងតេហេរ៉ង់នឹងមិនចូលរួមកិច្ចចរចានុយក្លេអ៊ែរនេះជាថ្មីឡើយបើសិនជាត្រូវទីក្រុងវ៉ាស៊ីនតោនលុបចោលហើយអ៊ីរ៉ង់នឹងចាត់វិធានការឆ្លើយតបជាមួយនឹងការបដិញ្ញាចិត្តយ៉ាងមុតមមបំផុតនេះកាត់មកដល់ពេលនេះចំនួនមនុស្សស្លាប់ដោយសារគ្រោះរំជួយដីកម្រិតធ្ងន់ធ្ងរនៅក្នុងប្រទេសមិចស៊ីកូបានកើនឡើងដល់295នាក់ហើយខណៈដែលអ្នករបួសមានចំនួនជាង 2,600 នាក់បើតាមការចេញផ្សាយដោយសារព័ត៌មាន NBC News នៅថ្ងៃទី23ខែកញ្ញានេះបានឲ្យដឹងថាអស់រយៈពេល4ថ្ងៃហើយដែលក្រុមភ្នាក់ងារជួយសង្គ្រោះនៅតែបន្តខិតខំស្វែងរកអ្នកដែលនៅជាប់ក្រោមគំនរបាក់បែកនៃអគារដួលរលំដោយសង្ឃឹមថានៅរស់រានមានជីវិតគូបញ្ជាក់ថាគ្រោះរំជួយផែនដីកម្រិត 7.1 រិចទ័របានវាយប្រហារនៅក្នុងរដ្ឋភើផ្លាភាគអាគ្នេយ៍ទីក្រុងមិចស៊ីកូស៊ីធីកាលពីថ្ងៃអង្គារសប្តាហ៍នេះដោយចំគម្រប់ខួបនៃថ្ងៃដែលគ្រោះរំជួយដីដ៏សាហាវកម្រិត 8 រិចទ័របានផ្តាច់យកអាយុជីវិតមនុស្សប្រមាណ 9,500 នាក់នៅមិចស៊ីកូកាលពីឆ្នាំ1985ព័ត៌មានអន្តរជាតិជាបន្តនេះប្រទេសចិនដែលជាសម្ព័ន្ធមិត្តដ៏ជិតស្និទ្ធជាមួយកូរ៉េខាងជើងបានសម្រេចបញ្ឈប់ការនាំចេញប្រេងទៅកាន់ប្រទេសកូរ៉េខាងជើងចាប់ពីថ្ងៃសៅរ៍នេះនិងផ្អាកការនាំចូលវាយនភ័ណ្ឌពីរដ្ឋកុម្មុយនីសមួយនេះផងដែរការសម្រេចនេះធ្វើឡើងដោយអនុលោមតាមដំណោះស្រាយទណ្ឌកម្មដែលទើបតែបានដាក់ចេញដោយក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិសៅវិសាលរាយការណ៍លម្អិតជូនព័ត៌មាននេះនៅទីបំផុតទៅរដ្ឋាភិបាលចិនបានសម្រេចដាក់កំហិតទៅលើការនាំចេញប្រេងទៅកាន់ប្រទេសកូរ៉េខាងជើងនិងផ្អាកការនាំចូលវាយនភ័ណ្ឌពីរដ្ឋកុម្មុយនីសមួយនេះដើម្បីឆ្លើយតបទៅនឹងទណ្ឌកម្មរបស់អង្គការសហប្រជាជាតិបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួរនៅថ្ងៃសៅរ៍នេះបានឲ្យដឹងថាក្រសួងពាណិជ្ជកម្មចិនបានចេញសេចក្តីថ្លែងការណ៍ថាខ្លួននឹងបញ្ឈប់ការនាំចេញឧស្ម័នធម្មជាតិទៅកាន់ប្រទេសកូរ៉េខាងជើងនិងចេញបំរាមហាមឃាត់ចំពោះការនាំចូលវាយនភ័ណ្ឌគិតចាប់ពីថ្ងៃសៅរ៍នេះតទៅនិងដាក់កំហិតទៅលើការនាំចេញផលិតផលប្រេងដែលចម្រាញ់រួចចាប់ពីថ្ងៃទី1ខែតុលាខាងមុខការដាក់ទណ្ឌកម្មថ្មីនេះត្រូវបានគេមើលឃើញថាកូរ៉េខាងជើងអាចនឹងប្រឈមទៅនឹងវិបត្តិសេដ្ឋកិច្ចបន្ថែមទៀតខណៈដែលវៀតណាមភ័ណ្ឌគឺជាប្រភពប្រាក់ចំណូលបរទេសដ៏សំខាន់និងចុងក្រោយមួយរបស់កូរ៉េខាងជើងក្រោយពីទីក្រុងព្យុងយ៉ាងបានទទួលរងទណ្ឌកម្មជាបន្តបន្ទាប់ពីអង្គការសហប្រជាជាតិនៅក្រោមទណ្ឌកម្មទាំងនោះទីក្រុងប៉េកាំងដែលជាសម្ព័ន្ធមិត្តដ៏ជិតស្និទ្ធរបស់កូរ៉េខាងជើងក៏បានកាត់ផ្តាច់ការទិញយកធ្យូងថ្មដែករ៉ែគ្រឿងសមុទ្រនិងទំនិញផ្សេងៗទៀតជាដើម
ខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗត្រូវបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូ FM ជាដៃគូផ្ដល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ0776088 016 37 71 71នៅព្រឹកថ្ងៃទី23កញ្ញាក្រោយមានប្រតិកម្មអំពីការបដូរឈ្មោះរមណីយដ្ឋានប្រវត្តិសាស្ត្រភ្នំបូកគោពីសំណាក់ពលរដ្ឋលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសអះអាងថារដ្ឋាភិបាលពិតជាមិនបានដឹងអំពីការបដូរឈ្មោះនោះទេលោកហ៊ុនសែនថាតំបន់ប្រវត្តិសាស្ត្រត្រូវតែរក្សាឈ្មោះដើមជាដាច់ខាតតទៅនេះសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍លម្អិតជូនដោយគង់ឧត្តមនៅក្នុងនីតិហេតុការណ៍សំខាន់ដូចតទៅក្រោយមានប្រតិកម្មពីប្រជាពលរដ្ឋអំពីព័ត៌មានស្ដីអំពីការដូរឈ្មោះរមណីយដ្ឋានឋានសួគ៌បូកគោទៅជារមណីយដ្ឋានសុខាឋានសួគ៌នៅព្រឹកថ្ងៃទី23ខែកញ្ញានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអះអាងនៅលើគេហទំព័រ Facebook របស់ខ្លួនថារាជរដ្ឋាភិបាលកម្ពុជាជាមួយនឹងអាជ្ញាធរគ្រប់លំដាប់ថ្នាក់មិនបានដឹងនិងមិនបានអនុញ្ញាតឲ្យមានការកែប្រែឬផ្លាស់ប្ដូរឈ្មោះរមណីយដ្ឋានជាប្រវត្តិសាស្ត្ររបស់កម្ពុជានេះទេជាងនេះទៅទៀតលោកហ៊ុនសែនបានបញ្ជាឲ្យអភិបាលខេត្តកំពតចុះទៅដកហូតនៅស្លាកសញ្ញាពុំមានច្បាប់អនុញ្ញាតនោះចេញឲ្យបានមុនម៉ោង11ថ្ងៃទី23ខែកញ្ញានេះលោកបានគូបញ្ជាក់ថាតំបន់ប្រវត្តិសាស្ត្រត្រូវតែរក្សាឈ្មោះដើមជាដាច់ខាតបើតាមការបញ្ជាក់ពីក្រុមហ៊ុនសុខាដែលគេស្គាល់ច្បាស់ថាជាកម្មសិទ្ធិផ្ដាច់មុខរបស់អង្គការសុខគង់រមណីយដ្ឋានឋានសួគ៌បូកគោត្រូវបានថ្នាក់ដឹកនាំរបស់រមណីយដ្ឋានមួយនេះសម្រេចផ្លាស់ប្ដូរឈ្មោះទៅជារមណីយដ្ឋានសុខាឋានសួគ៌តាំងពីថ្ងៃទី1ខែកញ្ញាឆ្នាំ2017មកម្លេះលិខិតសម្រាប់បដូរឈ្មោះនេះមិនបានបញ្ជាក់អំពីមូលហេតុនៃការផ្លាស់ប្ដូរឡើយដែលគ្រាន់តែបញ្ជាក់ថារមណីយដ្ឋានលើកំពូលភ្នំដំបងគេបង្អស់និងមានតែមួយគត់នៅក្នុងមហាអនុតំបន់ទន្លេមេគង្គនិងប្រកបដោយសក្តានុពលទាក់ទាញសម្រាប់ភ្ញៀវទេសចរដែលមានដូចជាទេសចរធម្មជាតិប្រវត្តិសាស្ត្រវប្បធម៌និងការអភិវឌ្ឍថ្មីជាច្រើនទៀតនោះត្រូវបានថ្នាក់ដឹកនាំនិងបុគ្គលិកនៃរមណីយដ្ឋានសាតោនិងរីករាយក្នុងការផ្លាស់ប្ដូរបន្តយ៉ាងណាមិញភ្លាមៗក្រោយមានប័ណ្ណបញ្ជាពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអភិបាលខេត្តកំពតលោកច័ន្ទចេស្ដាបានដឹកនាំអាជ្ញាធរចុះទៅរុះរើស្លាកនិងផ្លាស់ប្ដូរឈ្មោះពីរមណីយដ្ឋានសុខាឋានសួគ៌ទៅជារមណីយដ្ឋានឋានសួគ៌បូកគោដូចដើមវិញនៅព្រឹកថ្ងៃដដែលនេះចំណែកឯក្រសួងបរិស្ថានក៏បានចេញនៅលិខិតបញ្ជាក់ទាក់ទងនឹងការផ្លាស់ប្ដូរឈ្មោះរមណីយដ្ឋាននេះថានឹងមិនមានការផ្លាស់ប្ដូរឈ្មោះជាប្រវត្តិសាស្ត្ររបស់រមណីយដ្ឋានមួយនេះឡើយសូមរំលឹកជូនថាក្រុមហ៊ុនសុខាទទួលបានសិទ្ធិវិនិយោគពីរាជរដ្ឋាភិបាលកម្ពុជាកាលពីអំឡុងឆ្នាំ2008ក្រុមហ៊ុនបានធ្វើការវិនិយោគតំបន់រមណីយដ្ឋានមួយនេះតាមរយៈការសាងសង់ផ្លូវថ្នល់សន្តាគារនិងសំណង់ផ្សេងៗដើម្បីធ្វើឲ្យតំបន់រមណីយដ្ឋានមួយនេះកាន់តែមានភាពទាក់ទាញបន្ថែមទៀតក្រុមហ៊ុនសុខាគឺជាកម្មសិទ្ធិរបស់លោកអង្គាសុគង់សប្តាហ៍មហាសេដ្ឋីដ៏មានឥទ្ធិពលដែលមានចំនួនធំធំកាន់កាប់នៅក្នុងប្រទេសកម្ពុជារូបនេះក្រៅពីកាន់កាប់ចំនួនលើតំបន់រមណីយដ្ឋានភ្នំបូកគោលោកក៏ជាស្ថាបនិកក្រុមហ៊ុនប្រេងឥន្ធនៈសូគីមិចនិងកំពុងកាន់កាប់ស្ទើរទូទាំងប្រទេសក្រុមហ៊ុនសន្តាគារសុខានៅទន្លេ4មុខរាជធានីភ្នំពេញសន្តាគារសុខានៅខេត្តព្រះសីហនុនិងខេត្តសៀមរាបក្រុមហ៊ុនលក់សម្បត្តិចូលទស្សនានៅប្រាសាទអង្គរវត្តកាស៊ីណូនិងក្រុមហ៊ុនរោងចក្រកាត់ដេរកុងហុងលាក់នឹងលាក់ងាកមកនិយាយអំពីរមណីយដ្ឋានភ្នំបូកគោឯនេះវិញរមណីយដ្ឋានមួយនេះគឺជាតំបន់រមណីយដ្ឋានទេសចរដ៏ទាក់ទាញនិងល្បីល្បាញនៅប្រទេសកម្ពុជាក្នុងទឹកដីខេត្តកំពតរមណីយដ្ឋានដែលមានកម្ពស់កប់ពពកមួយនេះមានកន្លែងសម្រាប់កំសាន្តនិងលំហែកាយជាច្រើនដូចជាទឹកជ្រោះពពកវិលថ្មមុខយៈឬអ្នកថែរក្សាព្រៃបឹងលើភ្នំវត្តសំពៅ5ព្រះវិហារកាតូលិកចាស់លើបូកូផាឡេសដំណាក់ស្លាខ្មៅដំណាក់ព្រះបាទមនីវងឬដំណាក់ស្ដេចវិលស្រែ500និងកន្លែងសមាធិកន្លែងសមាធិនេះហើយដែលនាពេលកន្លងមកយើងធ្លាប់បានលេចឮព័ត៌មានតាមរយៈ Facebook ពីភ្ញៀវទេសចរអំពីវត្តមាននៃជនជាតិវៀតណាមយ៉ាងច្រើនកកបានមកធ្វើសមាធិសាងសង់វិហារវៀតណាមនិងរកថ្នាំបុរាណក៏មានសូមបញ្ជាក់ថារមណីយដ្ឋានភ្នំបូកគោមានទីតាំងស្ថិតនៅក្នុងឧទ្យានជាតិព្រះមនីវង្សបូកគោឧទ្យានជាតិនេះមានទីតាំងស្ថិតនៅក្នុងភូមិសាស្ត្រខេត្តកំពតខេត្តព្រះសីហនុនិងខេត្តកំពង់ស្ពឺ
ដែលមានផ្ទៃក្រឡាសរុបចំនួន 154,458 ហិកតានិងត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ 1993 រមណីយដ្ឋានភ្នំបូកគោមានកម្ពស់ 1,075 ម៉ែត្រស្ថិតនៅចម្ងាយ42គីឡូម៉ែត្រពីទីរួមខេត្តកំពតនិងមានចម្ងាយ7200គីឡូម៉ែត្រពីរាជធានីភ្នំពេញដើមឡើយរមណីយដ្ឋានភ្នំបូកគោនេះត្រូវបានរកឃើញដោយជនជាតិបារាំងម្នាក់ឈ្មោះរ៉ូលូសហើយត្រូវបានរៀបចំឡើងនៅថ្ងៃទី13ខែមេសាឆ្នាំ1922ក្នុងរជ្ជកាលព្រះបាទស៊ីសវត្តមុនីវង្សតំបន់ទេសចរប្រវត្តិសាស្ត្រនេះកាលពីអតីតកាលវាគឺជាស្ថានសួគ៌មួយរបស់ព្រះរាជាណាចក្រកម្ពុជាជាទីដែលព្រះបាទសម្តេចស៊ីសវត្តមុនីវង្សទ្រង់គង់ប្រថាប់សម្រាប់លំហែព្រះកាយរហូតទ្រង់ប្រឈួននិងសោយទីវង្គតនៅព្រះរាជដំណាក់លើភ្នំបូកគោតែម្ដងការយាងចូលទីវង្គតនេះក៏ព្រោះដោយសារតែទ្រង់ឈឺចាប់នឹងទោប្រតិយដែលប្រទេសសៀមកាលនោះតែងតែទន្ទ្រានឈ្លានពានទឹកដីកម្ពុជាម្ដងហើយម្ដងទៀតព្រះអង្គបានឃុំព្រះកាយរបស់ទ្រង់នៅក្នុងព្រះរាជដំណាក់លើភ្នំបូកគោដោយមិនអនុញ្ញាតឲ្យព្រះរាជវង្សានុវង្សទាំងអស់ចូលក្រាបបង្គំគាល់ឡើយហើយទ្រង់ក៏មិនព្រមសោយអ្វីទាំងអស់ព្រះរាជសុខភាពរបស់ទ្រង់បានចុះទ្រុឌទ្រោមយ៉ាងឆាប់រហ័សហើយព្រះបាទស៊ីសវត្តមុនីវង្សទ្រង់ក៏បានសោយទីវង្គតនៅរាត្រីថ្ងៃទី24ខែមេសាឆ្នាំ1941ក្នុងព្រះជន្មនាយុ66ព្រះវស្សាក្រោយសោយរាជបាន14ឆ្នាំក្រោយមកព្រះរាជដំណាក់នេះក៏ត្រូវបានគេបបង់ចោលអគាររបស់រាជការដែលត្រូវបានគេហៅថាដំណាក់ស្ដេចនេះត្រូវបានជួសជុលកែប្រែឡើងវិញនិងស្ថិតនៅក្រោមការគ្រប់គ្រងរបស់ឯកជនទាំងស្រុងវិញក្រោយរាជរដ្ឋាភិបាលផ្ដល់សម្បត្តិនិងសិទ្ធិវិនិយោគទៅលោកអុកញ៉ាសកុងកាលពីអំឡុងឆ្នាំ2008ព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង6ដល់ម៉ោង7ពេលថ្ងៃចាប់ពីម៉ោង12ដល់ម៉ោង1រសៀលពេលល្ងាចចាប់ពីម៉ោង6ដល់ម៉ោង7យប់វិទ្យុខ្មែរអន្តរជាតិ VOA FM ព័ត៌មានឈានមុខក្រមសីលធម៌វិជ្ជាជីវៈគឺជាស្លាកតម្លៃរបស់មនុស្សម្នាក់ក្នុងការប្រកបរបរឬអាជីពរបស់ខ្លួនក្រមសីលធម៌ក៏ជាលក្ខខណ្ឌនៃការទទួលខុសត្រូវរបស់មនុស្សម្នាក់ចំពោះសង្គមផងដែរដូច្នេះហើយការសរសេរព័ត៌មានក្រៅតែពីចង់ចំណេញមិនថាក្នុងគោលបំណងចំណេញជាប្រកាសឬកេរ្តិ៍ឈ្មោះអ្នកសារព័ត៌មានត្រូវតែប្រកាន់ខ្ជាប់នូវក្រមសីលធម៌ដើម្បីធានាភាពថ្លៃថ្នូរក្នុងការប្រកបអាជីពរបស់ខ្លួនបន្តទៅទៀតនេះសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍លម្អិតជូនដោយយ៉ាងលីណានៅក្នុងនីតិជ្រុងមួយពីកម្ពុជាដូចតទៅមុននឹងនិយាយអំពីការសរសេរនៅអត្ថបទព័ត៌មានមួយដើម្បីមហាជនអានឬក៏ស្ដាប់នោះគេត្រូវតែគិតថាមនុស្សខុសពីសត្វព្រោះមនុស្សមានសម្បញ្ញៈចេះបែងចែកខុសត្រូវមានទំនួលខុសត្រូវនៅក្នុងការរស់នៅក៏ដូចជានៅក្នុងការសរសេរព័ត៌មានផងដែរសរសេរព័ត៌មានមិនមែនធ្វើដើម្បីឲ្យតែមានព័ត៌មាននោះទេចង់មិនចង់នៅពេលដែលអ្នកសារព័ត៌មានទាមទារសេរីភាពនៃការសរសេរព័ត៌មានក្រមសីលធម៌គឺជាលក្ខខណ្ឌមួយដើម្បីឲ្យសេរីភាពមិនដើរហួសព្រំដែនភាពពិតជាក់ស្ដែងប្រព័ន្ធផ្សព្វផ្សាយមួយចំនួនព្រោះតែចង់ឲ្យមហាជនចាប់អារម្មណ៍បានជ្រើសរើសយកមធ្យោបាយគ្មានក្រមសីលធម៌មកប្រាក់ប្រាសនិយាយដល់ចំណុចនេះច្បាស់ណាស់កំហុសនឹងត្រូវទម្លាក់ទៅលើអ្នកសារព័ត៌មានឬក៏ស្ថាប័នផ្សព្វផ្សាយមួយចំនួនប៉ុន្តែប្រសិនបើមើលឲ្យគ្រប់ជ្រុងជ្រោយយើងនឹងឃើញពីបុគ្គលឬក៏តួអង្គសំខាន់មួយចំនួនផ្សេងទៀតដែលចូលរួមគាំទ្រដោយប្រយោលនិងមិនបានដឹងខ្លួននោះគឺជាប្រជាជនខ្លួនឯងតែម្ដងតក្កលិកជាក់ស្ដែងព័ត៌មានហិង្សាព័ត៌មានដែលគ្មានក្រមសីលធម៌រូបភាពសាហាវសាច់រឿងនយោបាយដុតក្តៅជេរប្រមាថឌៀមដាមអសរោះបើទោះបីជាគ្រប់គ្នាយល់ថាឃ្លៀងឃ្លាតពីក្រមសីលធម៌តែព័ត៌មានទាំងនោះគឺជាព័ត៌មានល្បីមានអ្នកទស្សនាច្រើនចែករំលែកអមដោយការបន្តបង្អាប់ជេរប្រតិចទៅតាមទំនោរយល់ឃើញរបស់ខ្លួនដែលឡែកព័ត៌មានដែលកាត់ចេញនៅក្នុងឃ្លាបញ្ឆេះកំហឹងញុះញង់សម្ដីអសរោះរូបភាពបិទបាំងមិនស្ដែងបែរជាត្រូវវាតម្លៃថាជាព័ត៌មានមិនអស់សេចក្តីគ្មានឆ្លុះបញ្ចាំងពីសង្គមពិតប្រាកដឧទាហរណ៍ងាយយល់ព័ត៌មានពីការរំលោភលើកុមារីម្នាក់ប្រសិនបើអ្នកសារព័ត៌មាននោះសរសេរដោយប្រើប្រាស់ឃ្លងឃ្លាថែមថយឬក៏រៀបរាប់លម្អិតអំពីវិធីរំលោភទៅលើជនរងគ្រោះដែលបង្ហាញពីរបៀបប្រៃផ្សៃទារុណកម្មដូចជាករណីមួយជនសង្ស័យជាពូបន្ទាប់ពីមើលរឿងអាភាសក៏កើតអារម្មណ៍ពុះកញ្ជ្រោលព្រោះភ្លើងតណ្ហាដុតរោលនឹងបានប្រើម្រាមដៃលុកស្ទាបនិងរកជ្រៅទៅក្នុងប្រដាប់ភេទកុមារីរងគ្រោះហើយរំលោភបានសម្រេច3ដងក្នុងរយៈពេលមិនដល់2ម៉ោងប៉ុន្តែ
អ្នកអាននិងអ្នកមើលត្រូវបានដុតបញ្ឆេះតាមរយៈការសរសេរព័ត៌មានតែចំណុចអវិជ្ជមានដែលជាទូទៅត្រូវបានគេមើលរំលងនោះគឺរបៀបបង្រៀនដោយប្រយោលតាមការបង្ហាញនិងសរសេរអំពីរបៀបរំលោភលើកុមារីរងគ្រោះពាក្យពេចន៍ដុតរោលនាំឲ្យមានការស្រមៃនិងគំនិតនៅក្នុងផ្លូវអវិជ្ជមានឬក៏ធ្វើឲ្យអារម្មណ៍ស្រាប់ស្រាលកើតមានគេឈ្មោះនិងអនាគតនៃជនរងគ្រោះបើទោះបីជាឈ្មោះត្រូវបានបិទបាំងប៉ុន្តែទីលំនៅស្រុកកំណើតឬអ្នកជិតខាងនៅតែមានការប៉ះពាល់លើជនរងគ្រោះព្រមទាំងក្រុមគ្រួសារលាក់និងលាក់ផ្ទុយទៅវិញព័ត៌មានដែលគ្រាន់តែសរសេរបង្ហាញពីការជាប់ទោសរបស់ជនសង្ស័យក្នុងទង្វើរំលោភក្មួយស្រីឯងខណៈពេលដែលឪពុកម្ដាយមិននៅខ្លាចទៅជាព័ត៌មានធម្មតាដោយសារតែរបៀបសរសេរស្រាលគ្មានទម្ងន់និងមិនរៀបរាប់ពីឈុតឆាករន្ធត់ធ្វើឲ្យអ្នកមើលនិងអ្នកអានគ្មានភាពរំជើបរំជួលប្រជាជនស្អប់ទង្វើដែលគ្មានក្រមសីលធម៌តែប្រជាជនគឺជាអ្នកផ្សាយនិងបណ្ដុះគំនិតគ្មានក្រមសីលធម៌ដោយមិនបានដឹងខ្លួនយ៉ាងណាមិញដើមចោមមិនមែនមកតែពីមហាជននិយមហិង្សាតែមួយមុខនោះទេកង្វះសាលាកាសែតសាលាព័ត៌មានបណ្ដោះថ្នាលអ្នកសារព័ត៌មានក៏ជាមូលហេតុធំទី2នាំឲ្យអ្នកសារព័ត៌មានបំពេញការងារតាមការផ្ទេរចំណេះពីអ្នកសារព័ត៌មានចំនួនមុនទៅអ្នកសារព័ត៌មានចំនួនក្រោយគួបផ្សំកត្តាជីវភាពប្រាក់ខែនិងនិន្នាការស្ថាប័ននៃខ្លួនធ្វើការបានធ្វើឲ្យអ្នកសារព័ត៌មានមួយចំនួនគ្មានការទទួលខុសត្រូវពីការសម្បញ្ញញ្ញៈក្នុងការប្រកបអាជីពរបស់ខ្លួនការកសាងសន្តិភាពពិតរួមចំណែកការអភិវឌ្ឍនិងការកសាងសង្គមប្រកបដោយចីរភាពមិនមែនទាល់តែស្រ័យថាស្នេហាជាតិឬក៏ចែកអំណោយនោះទេនៅពេលដែលមនុស្សម្នាក់បំពេញការងារទូនាទីដោយគោរពទៅតាមក្រមសីលធម៌នៃអាជីពការងាររបស់ខ្លួនប្រកបដោយទំនួលខុសត្រូវនោះហើយគឺជាការចូលរួមដ៏ធំមួយរួចទៅហើយនៅក្នុងការអភិវឌ្ឍប្រទេសជាតិរបស់ខ្លួនអ្នកសារព័ត៌មានក៏ដូចគ្នាដើម្បីចូលរួមកសាងសង្គមសន្តិភាពកាត់បន្ថយហិង្សាជាប្រព័ន្ធចាំបាច់ណាស់ការអនុវត្តឲ្យបានខ្ជាប់ខ្ជួនប្រកបដោយការទទួលខុសត្រូវនិងវិជ្ជាជីវៈសារព័ត៌មានភិក្ខីពពន់ក្រសួងស្ថាប័នគួរតែធ្វើការដោយជិតស្និទ្ធដើម្បីឆ្លោះបញ្ចាំងពីការប្រតិបត្តិសារព័ត៌មានឲ្យមានភាពត្រឹមត្រូវតុល្យភាពក្រមសីលធម៌ដែលឡែកប្រជាជនគប្បីចេះបដិសេធនិងវិតម្លៃសារព័ត៌មានដែលគ្មានក្រមសីលធម៌តាមរយៈការមិនចែករំលែកនិងមិនបន្តផ្សព្វផ្សាយប្រជាជនខ្លួនឯងក៏គួរតែប្រកាន់គោលការណ៍សន្តិភាពស្វែងយល់ព័ត៌មានឲ្យបានគ្រប់ជ្រុងជ្រោយដើម្បីឃើញពីដើមចោមជាជាងស្វែងរកទម្លាក់កំហុសត្រូវនិងខុសតែម្យ៉ាងចង់ដឹងពីព្រឹត្តិការណ៍ព័ត៌មានទាន់ហេតុការណ៍ជាតិអន្តរជាតិបទសម្ភាសន៍នីតិកំសាន្តសុខភាពនិងសម្រស់រួមនឹងនីតិសំខាន់សំខាន់មួយចំនួនទៀតសូមចូលទៅកាន់គេហទំព័រ vutsuvio ដែលមានអាសយដ្ឋាន www.vayofm.com ឬចូលទៅកាន់ទំព័រ Facebook VOFM Radio សម្បត្តិឆ្លើយឆ្លងគ្នារវាងប្តីប្រពន្ធមួយគូផ្ញើចេញពីមន្ទីរស21ឬគុកទួលស្លែងបង្ហាញពីភក្តីភាពនិងការអាឡោះអាល័យដ៏ពន់ពេកត្រូវបានផលិតករយកមកផលិតជាខ្សែភាពយន្តឯកសារមានចំណងជើងថាបុប្ផាណាកាលពីថ្ងៃទី8ខែកញ្ញាឆ្នាំ2017វីដេអូឯកសារស្ដីពីសោកនាដកម្មស្នេហាដ៏កំសត់នេះត្រូវបានមជ្ឈមណ្ឌលសោតតទួសបុប្ផាណាសហការជាមួយសាលាក្តីខ្មែរក្រហមយកទៅចាក់បញ្ចាំងជូននិស្សិតសាកលវិទ្យាល័យភូមិន្ទភ្នំពេញប្រមាណ500នាក់ទស្សនាបន្តទៅទៀតនេះសូមលោកអ្នកនាងស្ដាប់នីតិបទយកការដែលរៀបចំជូនដោយត្រីសិហៈដូចតទៅអ្នកស្រីបុប្ផាណាឬស្រីមុំគឺជាអតីតលេខាធិការអង្គការមនុស្សធម៌មួយនៅក្នុងសម័យសាធារណរដ្ឋខ្មែរនៅពេលប្រទេសជាតិធ្លាក់ចូលទៅក្រោមការគ្រប់គ្រងដោយរបបកម្ពុជាប្រជាធិបតេយ្យអ្នកស្រីបុប្ផាណាដែលទើបតែបានរៀបការថ្មីថ្មីត្រូវបានខ្មែរក្រហមចាប់ឃុំខ្លួននិងធ្វើទារុណកម្មនៅក្នុងមន្ទីរស-21អស់រយៈពេល5ខែមុនពេលត្រូវបានសម្លាប់ចាប់តាំងពីពេលខ្មែរក្រហមបំបែកបំបាក់ប្តីប្រពន្ធមួយគូនេះពុំបានជួបមុខគ្នាទៀតនោះឡើយរហូតដល់ថ្ងៃទី18ខែមីនាឆ្នាំ1977អ្នកស្រីបុប្ផាណាអាយុ25ឆ្នាំនិងស្វាមីគឺលោកលីស៊ីថាត្រូវបានខ្មែរក្រហមសម្លាប់និងយកសាកសពទៅបោះចោលនៅក្នុងរណ្ដៅជើងឯកនៅក្នុងថ្ងៃជាមួយគ្នា
រយៈពេល5ខែនៅក្នុងគុកទួលស្លែងអ្នកស្រីបុប្ផាណាបានសរសេរសម្បុររាប់រយសន្លឹកផ្ញើទៅកាន់ស្វាមីដែលបានរៀបរាប់អំពីទំហំនៃក្តីស្រឡាញ់ការនឹករលឹកនិងទុក្ខវេទនាជាច្រើនអ្នកស្រីក៏ត្រូវបានគេធ្វើទារុណកម្មឲ្យសរសេរចម្លើយសារភាពប្រមាណ 1,000 ទំព័រដែលបាននិយាយអំពីឪពុករបស់អ្នកស្រីដែលជាគ្រូបង្រៀននិងជាមេស្រុកផងដែរខ្ញុំក៏បានដឹងបានយល់ច្បាស់ដែរថារូបបងព្រមទាំងគ្រួសារយើងទាំងអស់គ្នាខ្វល់ខ្វាយណាស់អំពីរឿងខ្ញុំប៉ុន្តែធ្វើម៉េចនេះជាកម្មអកុសលរបស់យើងទាំងពីរធ្វើម៉េចបានខ្សែជីវិតរបស់ខ្ញុំជាជីវិតនេះជ្រែកខ្ញុំក៏ដឹងដែរថារស់នៅក្នុងដែនដីរំដោះនេះទោះនៅទីណាក៏ដូចជាទីណាដែរក៏ប៉ុន្តែចំពោះរូបខ្ញុំមួយការរស់នៅអាបារាយគឺដូចជារស់នៅក្នុងវងឆ្កែចចកដែលមិនចេះស្ដាប់ភាសាមនុស្សដែលមើលងាយមនុស្សមិនព្រមស្គាល់តម្លៃមនុស្សតែចូលចិត្តតែហែកហួរគ្នាពីក្រៅខ្នងនៅក្នុងភាពយន្តឯកសារដែលផលិតដោយលោករដ្ឋីប៉ាន់ដដែលនោះម្ដាយក្មេករបស់អ្នកស្រីបុប្ផាណាមានឈ្មោះធួងលុនក៏បានរៀបរាប់អំពីទឹកចិត្តខ្លោចផ្សានៅពេលឃើញសម្បុតសាសងគ្នារបស់កូនដែលស្រឡាញ់គ្នាខ្លាំងតែមិនបានជួបមុខគ្នារហូតដល់ថ្ងៃស្លាប់ស្ដាយគ្នាហើយមកជួបគ្នាមិនអាចបានយូរទេត្រឹមប្រហែលតែយប់ឬក៏ពីរយប់តែប៉ុណ្្នឹងមិនអាចបានជួបគ្នាយូររាល់ខែអត់អាចជួបគេទេទីថានឹងក៏បែកទៅទៅហើយមុំនឹងក៏គ្នាបែកទៅទីកន្លែងឃុំឃាំងទីឃុំតាមជីវិតកើគឺមានឲ្យមានសេរីភាពពីណាអត់ទេក្រុមខ្ញុំនឹងចៃមុំនឹងទីឃុំតាមជីវិតទីតាមតាមតាមជីវិតជួបខ្លួនត្រង់ត្រង់តែទៅនិយាយគ្នាថាឲ្យកុំឲ្យទុកខ្ញុំចោលខ្ញុំនៅឃើញគេធ្វើបាបធ្វើទុក្ខថាបងខ្ញុំគិតថាថាមិនអាចយកទៅបានទេបើអាចយកទៅបានបងយកឲ្យទៅឲ្យនៅពីទីនេះចឹងទេចាំជប់ពេលថាច្រើនចាំជួបគ្នាចាំយើងនៅរួមរស់ជាមួយនឹងគ្នាខ្ញុំចង់ឲ្យគេចូលហើយយើងជិតនិស្សិតដែលបានចូលរួមទស្សនាខ្សែភាពយន្តឯកសារបុប្ផាណាបានសម្ដែងនូវអារម្មណ៍ក្តុកក្តួលនិងរន្ធត់ចិត្តកញ្ញាដាំកនិកានិស្សិតឆ្នាំទី3នៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញឲ្យដឹងថាកញ្ញាមានអារម្មណ៍សោកស្ដាយចំពោះសោកនាដកម្មដែលបានកើតឡើងចំពោះប្រជាពលរដ្ឋកម្ពុជានិងបានកោតសរសើរចំពោះទឹកចិត្តស្ម័គ្រស្មោះរបស់អ្នកស្រីបុប្ផាណានិងស្វាមីខ្ញុំមានអារម្មណ៍មួយថាយើងដូចរន្ធត់ពេលដែលឃើញចក្ខភាពនៅពេលហ្នឹងដែលថាយើងអត់ធ្លាប់បានឆ្លងកាត់ពីមុនហើយក៏មានអារម្មណ៍ថាសោកស្ដាយនិងសោកនាដកម្មទាំងអស់ហ្នឹងខ្ញុំចាប់អារម្មណ៍នៅទឹកចិត្តដែលស្មោះស្ម័គ្ររវាងគូស្នេហ៍ទាំងពីរអ្នកចូលរួមទស្សនាម្នាក់ទៀតគឺប្រដិជ្ជគុណស៊ូនកុសលក៏បានថ្លែងប្រាប់អ្នកសារព័ត៌មានដែរថាព្រះអង្គមានប្រតិក្តុកក្តួលផងដែរចំពោះសាច់រឿងពិតដ៏ជូរចត់នៃប្រទេសកម្ពុជានៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យមួយនេះនៅពេលដែលអាភិបាលបានទស្សនានៅសាច់រឿងមួយនេះស្មារតីមានអារម្មណ៍ថាក្តុកក្តួលហើយនឹងអាណិតខ្លោចឆាទៅលើសម័យនោះហើយនៅក្នុងសាច់រឿងនេះដែរគឺមានភាពល្វីងជូរចត់ដោយសារថាជួបគ្នាគ្រាន់តែតាមរយៈកូនសម្បត្តិហើយជួបគ្នានេះទាមការភ័យខ្លាចសូម្បីតែផ្ញើសារតាមសម្បត្តិក៏រងនៅគ្រោះហានិភ័យដែរក៏មិនអាចជួបគ្នាបាននៅក្នុងអំឡុងពេលជាប់ឃុំឃាំងនៅក្នុងមន្ទីរស-21អ្នកស្រីបុប្ផាណាបានប្រៀបប្រដូចខ្លួនអ្នកស្រីទៅនឹងនាងសេដានៅក្នុងរឿងរាមកេរ្តិ៍ដែលត្រូវបានយកចាប់ពង្រត់ចេញពីស្វាមីអ្នកស្រីក៏បានប្ដូរឈ្មោះទៅជាសេដាផងដែរនៅក្នុងសម្បុតមួយផ្ញើទៅកាន់លោកលីសីថាអ្នកស្រីបុប្ផាណាបានរៀបរាប់ថាអ្នកស្រីត្រូវរងទុក្ខលំបាកជាច្រើនគឺដោយសារតែមានការច្រណែននិន្ទាអូអ្នកប្ដីនៅទីច្រើនទៀតណាដែលធ្វើឲ្យសេដាទឹកភ្នែកសេដាជឿចាប់ណាស់មិត្តភក្តិគេប្រាប់ខ្ញុំថាកុំអីគេមិនឲ្យខ្ញុំទៅលើកភ្លឺទេប៉ុន្តែគេថាទុកឲ្យខ្ញុំនៅបន្ទំសអធ្វើអីយកវាទៅប្រើទៅហើយគេប្រាប់ខ្ញុំទៀតថាគេច្រណែននឹងខ្ញុំព្រោះគេបដិវត្ត5ឆ្នាំតែគ្មានអាណាមួយបានប្តីដូចសេដាទេចុះសេដាមិនដឹកក៏លើកវាអ្នកប្តីសុំមេត្តាប្រាប់សេដាឲ្យត្រង់មកថាតើហេតុអីបានជាបាត់ជូរលើ
ខ្ញុំអះអាងថាអ្នកទស្សនារឿងនេះតែងមានអារម្មណ៍ក្តុកក្តួលទាំងអ្នកធ្លាប់ឆ្លងកាត់របបខ្មែរក្រហមនិងអ្នកមិនធ្លាប់ឆ្លងកាត់ ហើយរឿងនេះត្រូវបានចាក់បញ្ចាំងតាមទូរទស្សន៍នៅលើពិភពលោកហើយចាក់បញ្ចាំងនៅក្នុងប្រទេសកម្ពុជានៅមជ្ឈមណ្ឌលបុគ្គលណាចាក់បញ្ចាំងនៅតាមទីកន្លែងសាធារណៈមួយចំនួននៅក្នុងកម្មវិធីបញ្ចាំងផ្សាយភាពយន្តជាច្រើនបាទតាមបទពិសោធន៍របស់ខ្ញុំណាចំណុចទី1គឺអ្នកដែលឆ្លងកាត់តគាត់មាន ដើម្បីឲ្យយុវជនចូលរួមការពារកុំឲ្យរបបខ្មែរក្រហមកើតឡើងជាថ្មីនៅកម្ពុជាលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VOFM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាប និងតាមរយៈគេហទំព័រ www.vofm.com ព្រៃមនអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយព័ត៌មានរបស់វត្តឈុវិយោនៅថ្ងៃនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់លោកអ្នកតាំងពីការចាប់ផ្ដើមរហូតដល់ការបិទបញ្ចប់នាងខ្ញុំក៏សូមអភ័យទោសនៅកំហុសខុសឆ្គងទាំងអស់ដែលកើតឡើងដោយអចេតនាផងដែរ សូមបញ្ជាក់ថាក្រៅពីការស្ដាប់តាមរលកធាតុអាកាសលោកអ្នកនាងក៏អាចស្វែងរកព័ត៌មានបន្ថែមនៅលើគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន www.vaofm.com ខណៈនេះវត្តមាននាងខ្ញុំប៉ាសុខេងនិងសហការីទាំងអស់នៅក្នុងកម្មវិធីព័ត៌មានសូមអរគុណនិងសូមជម្រាបលា